យើងក៏លើកចាំមើលស្ថានភាពភ្ញៀវទេសចរនៅក្នុងឱកាសជួបសម្រាកនៅខាងខេត្តសៀមរាបដែលជាគោលដៅទេសចរវប្បធម៌ធម្មជាតិដ៏ធំរបស់ព្រះរាជាណាចក្រកម្ពុជារបស់យើងរបាយការណ៍ពីមន្ទីរព័ត៌មាន ខែសៀមរាបគឺបានឲ្យដឹងថាភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលមកកំសាន្តនៅសៀមរាបនៅក្នុងថ្ងៃទី1នៃឱកាសជួបសម្រាប់បុណ្យអុំទូកគឺកាលពីថ្ងៃទី18វិច្ឆិកានោះគឺមានចំនួនប្រមាណជាជាង 15%ទៅ40%គឺប្រហែលជា5,600នាក់ភាគច្រើនធ្វើដំណើរកំសាន្តទៅកាន់រមណីយដ្ឋានអង្គរមានចំនួនប្រមាណជា8,000នាក់នៅឧស្សាហជាតិភ្នំគូលែនមានប្រមាណជា2,000នាក់ទៅកាន់សហគមន៍ទេសចរអេកូទេសចរនៅបនផ្សេងៗមានប្រមាណ5,000នាក់ចំណែកភ្ញៀវទេសចរបរទេសផ្ទៃក្នុងមានប្រមាណត្រឹមតែ260នាក់តែប៉ុណ្ណោះបាទ ទូរទស្សន៍សិកជននៅក្នុងខេត្តសៀមរាបជាខេត្តមួយដែលបច្ចុប្បន្នកំពុងតែចាប់ផ្ដើមបើកទទួលភ្ញៀវទេសចរឡើងវិញស្របពេលដែលរាជរដ្ឋាភិបាលបានបើកដំណើរការប្រទេសឡើងវិញជាបណ្ដាៗនេះហើយក៏ស្របពេលដែលរាជរដ្ឋាភិបាលអនុញ្ញាតឲ្យភ្ញៀវទេសចរអន្តរជាតិដែលបានចាក់វ៉ាក់សាំងរួចគឺអាចចូលមកកាន់ព្រះរាជាណាចក្រកម្ពុជាដោយមិនចាំបាច់ធ្វើចតិល័យសាក់នោះនៅពេលនេះខេត្តសៀមរាបក៏កំពុងត្រៀមនៅក្នុងការទទួលភ្
ម្អសភនភាពថ្មីយើងមានការចូលរួមផ្ដល់ព័ត៌មានបន្ថែមពីលោកឈិតសាវីក្រុមការងាររបស់ទូរទស្សន៍ព័ត៌មាន BTV ប្រចាំនៅខេត្តសៀមរាបលោកសាវីទស្សនវិជ្ជាជារួមសម្រាប់ភ្ញៀវទេសចរដែលអញ្ជើញមកកាន់ខេត្តសៀមរាបនៅក្នុងថ្ងៃទី1ក៏ដូចជាថ្ងៃទី2នេះឃើញថាស្ថានភាពមានការប្រែប្រួលយ៉ាងណាដែរកាលពីមុនអមទូកហើយនៅក្នុងឱកាសនៃពិធីបុណ្យអមទូកនេះស្របពេលដែលរាជរដ្ឋាភិបាលបើកឲ្យមានការដើរហើរវិញមួយសេរីនេះបាទអរគុណលោកសំរៀងក៏ដូចជាជំរាបសួរដល់ប្រិមត្តទូរទស្សនិកជនដែលកំពុងតែទស្សនានៅទូរទស្សន៍ BTV វេលាថ្ងៃត្រង់នេះផងដែរបាទគណៈពេលនេះខ្ញុំបាទកំពុងតែស្ថិតនៅខាងមុខប្រាសាទអង្គរវត្តដែលជាតំបន់ទេសចរប្រវត្តិសាស្ត្រក៏ដូចជាតំបន់ទេសចរវប្បធម៌មួយនៅក្នុងខេត្តក៏ដូចជាក្នុងប្រទេសកម្ពុជាផងដែរហើយតាមការសង្កេតឃើញនៅក្នុងពិធីបុណ្យអុំទូកចាប់ពីថ្ងៃម្សិលមិញហើយនឹងម្ដងថ្ងៃនេះឃើញថាមានបងប្អូនភ្ញៀវទេសចរជាតិនិងអន្តរជាតិភាគច្រើនគឺភ្ញៀវទេសចរជាតិរបស់យើងហ្នឹងគឺមកពីតាមបណ្ដាខេត្តផ្សេងៗដែលគាត់មកទស្សនានៅក្នុងខេត្តសៀមរាបនេះឃើញថាច្រើនមែនតើហើយតាមការសង្កេតឃើញរបស់ខ្ញុំពីម្សិលមិញរហូតដល់ថ្ងៃនេះឃើញថានៅតំបន់អង្គរបាទឃើញថាមានការកើនឡើងជាងម្សិលមិញហើយនៅតំបន់បរាយទឹកថ្លាដែលជាតំបន់ទេសចរប្រវត្តិសាស្ត្រមួយដែរឃើញថាមានបងប្អូនប្រជាពលរដ្ឋយើងក៏ទៅទស្សនានៅទីនោះផងដែរហើយទីនោះក៏ជាតំបន់ទេសចរລະបៀបលេងទឹកកំសាន្តបាទអង្គុយលេងកំសាន្តនៅតាមកញ្ចក់នីមួយៗនៅក្នុងវត្តស្ទឹងក៏ដូចជានៅលើទំនប់បារាយផងដែរហើយសម្រាប់តំបន់អង្គរនៅថ្ងៃនេះឃើញថាភ្ញៀវទេសចរអន្តរជាតិរបស់យើងភាគច្រើនគាត់បីដូចជាមកពីខាងបណ្ដាខេត្តផ្សេងៗព្រោះថានៅក្នុងខេត្តសៀមរាបយើងមានបងប្អូនប្រជាពលរដ្ឋខេត្តសៀមរាបគាត់បានចេញទៅខាងក្រៅហើយចំណែកខាងបងប្អូនប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តផ្សេងៗបាទគាត់មកទស្សនានៅក្នុងខេត្តសៀមរាបនេះបើតាមការលើកឡើងរបស់ភ្ញៀវទេសចរជាតិដែលពួកគាត់មកលេងនៅក្នុងតំបន់អង្គរហើយពួកគាត់ក៏បានលើកឡើងផងដែរថាបើការប្រៀបធៀបក្នុងអំឡុងពេលដែលរាជរដ្ឋាភិបាលកម្ពុជាបានបាត់នៅប្រទេសទាំងមូលឃើញថាបងប្អូនក្នុងស្រុកភ្ញៀវទេសចរក្នុងស្រុកនោះគឺមិនមានការដើរលេងកំសាន្តជារបៀបដូចរាល់ថ្ងៃនេះទេបាទគេថាបានន័យថាមានភាពស្ងប់ស្ងាត់ប៉ុន្តែរយៈចាប់តាំងពីពេលដែលរាជរដ្ឋាភិបាលកម្ពុជាបានបើកប្រទេសឡើងវិញដើម្បីស្ដារសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាយើងវិញឃើញថាមួយរយៈចុងក្រោយឃើញថាមានភ្ញៀវទេសចរជាតិទាំងអន្តរជាតិមកច្រើនជាពិសេសចាប់ពីថ្ងៃម្សិលមិញនិងថ្ងៃនេះបាទដែលជាថ្ងៃពិធីបុណ្យអំទូកអមបុកសំពះប្រាប់ខែនិងលើប្រទីបហើយក្នុងនេះខេត្តសៀមរាបយើងមិនមានការរៀបចំអ្វីដែលជាការអបអរសាទរទេប៉ុន្តែ
នៅតាមតំបន់ផ្សេងផ្សេងឃើញថាមានការរៀបចំសម្រាប់ភ្ញៀវទេសចរមកពីកន្លែងផ្សេងផ្សេងមកទៅកម្សាន្តជាក់ស្ដែងយើងឃើញថានៅក្នុងបារាយណ៍ទឹកថ្លានិងក្នុងប្រាសាទអង្គរវត្តហើយនេះឃើញថានៅក្នុងតំបន់អង្គរវត្តទេដោយឡែកនៅក្នុងតំបន់ផ្សេងទៀតដូចនៅប្រាសាទអង្គរធំនិងតាព្រំក៏មានភ្ញៀវទេសចរខ្មែរយើងទៅទស្សនាច្រើនដែរហេតុអ្វីបានជាភ្ញៀវទេសចរជាតិរបស់យើងនៅតែបន្តទៅទស្សនាតាមរមណីយដ្ឋានអង្គរមិនដាច់ប្រទោះបីពួកគាត់នៅតែធ្លាប់បានមកទស្សនាហើយក៏ដោយតាមការសាកសួររបស់បងប្អូនភ្ញៀវទេសចរជាតិរបស់យើងឃើញថាពួកគាត់លើកឡើងថាតំបន់នេះគឺជាតំបន់មួយដែលជាបុព្វបុរសខ្មែរយើងបានកសាងទុកតាំងពីយូរលង់មកហើយហើយមកដល់ពេលនេះពួកគាត់នៅតែមានការចូលចិត្តមានការចង់ទៅទស្សនាម្ដងហើយម្ដងទៀតហើយស្រាប់ពេលដែលតំបន់ទេសចរអង្គរជារមណីយដ្ឋានអង្គរជាពិសេសនៅខាងមុខអង្គរតូចតែម្ដងគឺតែមានការរៀបចំយ៉ាងស្អាតស្អាតដោយអមទៅដោយដើមឈើយ៉ាងប្រណីតនិងមានទេសភាពបៃតងជារៀងរាល់ថ្ងៃហើយបើតាមការសាកសួរមគ្គទេសចរក៏ដូចជាបងប្អូនជាទេសចរដែលពួកគាត់ប្រកបអាជីវកម្មហើយពួកគាត់ទៅលេងអាជីវកម្មផ្នែកទេសចរហើយទៅទស្សនាកំសាន្តនៅតាមបណ្ដាឯកឡែងផ្សេងៗខ្ញុំបានសាកសួរការពីម្សិលមិញរហូតដល់ថ្ងៃនេះគាត់នៅតែលើកឡើងផងថាពួកគាត់ជាមគ្គទេសចរកន្លងមកតែបញ្ហាកូវីដបានយាយីនៅក្នុងប្រទេសក៏ដូចជាសកលលោកឃើញថាពួកគាត់បានអាក់ខានក្នុងការត្រៀមក្នុងការរកនាំភ្ញៀវក៏ដូចជានាំភ្ញៀវទៅទស្សនារបស់លោកផ្សេងផ្សេងប៉ុន្តែក្រោយពេលដែលរដ្ឋាភិបាលកម្ពុជាបានបើកប្រទេសយើងឡើងវិញនេះមគ្គទេសចរក៏ដូចជាអ្នកបម្រើសេវាកម្មផ្នែកទេសចរពួកគាត់ត្រៀមរួចជាស្រេចហើយបើគេថាត្រៀមដើម្បីជួយភ្ញៀវទេសចរជាតិអន្តរជាតិពួកគាត់ក៏សម្ដែងការសប្បាយចិត្តផងដែរនៅពេលដែលប្រទេសជាតិបានបើកឡើងវិញឲ្យដំណើរការសេដ្ឋកិច្ចផ្នែកទេសចរឡើងវិញហ្នឹងឃើញថាម្នាក់ក៏គេថាសប្បាយចិត្តមែនទែនដោយបានឆ្លែអំណរគុណដល់រាជរដ្ឋាភិបាលដែលបានយកចិត្តទុកដាក់នៅការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋជាពិសេសបានបើកទូលាយឲ្យភ្ញៀវទេសចរអន្តរជាតិដែលមានការចាក់វ៉ាក់សាំងពេញលេញបាទចូលមកប្រទេសកម្ពុជាហើយតទៅនេះបងប្អូនប្រជាពលរដ្ឋក៏ដូចជាទូរទស្សន៍ប្រជាជនអាចទស្សនាក៏ដូចជាអាចស្ដាប់បទសភាជាមួយនឹងអ្នកទេសចរក៏ដូចជាពួកគាត់ដែលគ្រប់នាំភ្ញៀវដើរកំសាន្តជាមួយនឹងខ្ញុំបាទក៏ដូចជាជាមួយនឹងដែលខ្ញុំបាទធ្វើការសិក្សាជាមួយនឹងអ្នកទេសចរតែម្ដងបាទខ្ញុំឃើញថាបន្ទាប់មានការបើកទេសចរពេញលេញមកអញ្ចឹងបងប្អូនប្រជាពលរដ្ឋយើងគឺលោកមកជាលក្ខណៈល្អប្រសើរខ្លាំងមែនទែនហើយធ្វើឲ្យខ្ញុំមានចិត្តរំភើបរីករាយដើម្បីឲ្យអាជីវករលោកគាត់មានបានរួចចំណូលចូលក្នុងក្រុមគ្រួសារបាទហើយក៏ជាពិសេសមានការបើកសាលារៀនបាទឲ្យមានការប្រឡងដើម្បីជាទុនធានមនុស្សបាទនេះថានេះគឺជារឿងដែលល្អបំផុតហើយខ្ញុំរីករាយខ្លាំងបាទបានបើកឡើងវិញសាជាថ្មីប្រជាពលរដ្ឋមានការសប្បាយចិត្តរីករាយហើយប្រឆ្លៃមកគុំដល់ឆ្នាំដឹកនាំតែបានជំនួលរៀបចំឲ្យប្រទេសយើងមានការបើកវិស័យទេសចរឡើងវិញហើយជាពិសេសបច្ចុប្បន្ននេះគឺពាក់ព័ន្ធនឹងវិស័យទេសចរក្នុងស្រុកអញ្ចឹងយើងឃើញមានបងប្អូនជាបរិវត្តច្រើនបាទនៅបរាយនៅតាមប្រាសាទផ្សេងផ្សេងឃើញគាត់ដើរលេងច្រើនបាទទូរទស្សន៍សិកជនជាទីមេត្រីលោកអ្នកទេតែបានតាមដានទស្សនានៅសេចក្តីរាយការណ៍របស់លោកឈិតសវីក្រុមការងាររបស់ទូរទស្សន៍ព័ត៌មាន BTV ប្រចាំនៅខេត្តសៀមរាបក៏ដូចជាបានបាទឃើញនូវទិដ្ឋភាពជារួមនៅក្នុងឱកាសបុណ្យអុំទូកនេះទាំងថ្ងៃទី1និងថ្ងៃទី2ឃើញថាមានប្រជាពលរដ្ឋអញ្ជើញទៅលេងច្រើននៅបារាយទឹកខ្លាក៏ដូចជានៅបាទទីតាំងអង្គរតូចដែលតំបន់បរិវេណអង្គរទាំងអង្គរធំអង្គរតូចឃើញថាមានភ្ញៀវអញ្ជើញទៅច្រើនហើយមានការកើនឡើងស្របពេលដែលមានការបើកដំណើរការប្រទេសឡើងវិញហើយបងប្អូនយើងមានការយល់ដឹងច្រើនអំពីវិធានការការពារ COVID-19 និងពួកគាត់សុទ្ធសឹងតែបានទទួលនឹងការចាក់វ៉ាក់សាំងបាទច្រើនគ្នារួចទៅហើយនោះ